បាទគោរពជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាជាទីស្រឡាញ់បាទថ្ងៃនេះខ្ញុំធ្វើបច្ចុប្បន្នភាពពីការងារបន្តពុកម៉ែបងប្អូនគ្នាបាទឥឡូវក្រោយពីបុណ្យធំចប់បុណ្យសាសនាដ៏ធំចប់ហើយនឹងបុណ្យឆ្លងសមិទ្ធផលចប់សពគ្រប់បាទតែសមិទ្ធផលដែលនៅបន្តការកសាងក៏ត្រូវតែបន្តទៀតថ្មីថ្មីនេះបងប្អូនគ្នាអញ្ចឹងឥឡូវនេះខ្ញុំនឹងធ្វើបច្ចុប្បន្នភាពសមិទ្ធផលដែលយើងកំពុងតែកសាងបន្តតែទឹកផ្ញើទៅប្រភាពរបស់ជូនពុកម៉ែបងប្អូនទាំងគ្នាសូមជួយតាមដាន Subscribe ចំណែក YouTube អ្នកមួយដើម្បីទទួលបានព័ត៌មានថ្មីអញ្ចឹងនេះឥឡូវគឺចាប់ផ្ដើមមុនដំបូងទេគឺទីតាំងទីឋានស្រង់ផ្ទះបាទទីតាំងទាំងអស់នេះគឺឥឡូវជាកំពុងតែរៀបនៅក្នុងប្លង់ពុកម៉ែបងប្អូននៅក្នុងប្លង់ហើយដែលបងបងជាងទាំងអស់គ្នារៀបគឺតកតងទៅនឹងបាទកន្លែងនេះជាសួនផ្កាបាទសួនដាំផ្កាទាំងខាងលើបាទចន្លោះដែលមានដូចជាអាងទឹកនោះគឺធ្វើជាសួនបាទធ្វើជាសួនទាំងអស់ពុកម៉ែបងប្អូនទាំងគ្នាបាទឥឡូវបងចាប់ដើមរៀបហើយបាទសួននេះរៀបឥដ្ឋ20បាទបន្ទាប់មកគឺនឹងធ្វើការបោកបាទដើម្បីឲ្យស្អាតព្រោះអត់បោកអត់ស្អាតទេតែនាំពុកម៉ែបងប្អូនទាំងគ្នាឡើងមកខាងលើបន្តិចបាទបន្តិចខាងលើនេះក៏កំពុងតែរៀបឥដ្ឋបន្ថែមដែរនេះពុកម៉ែបងប្អូនទាំងគ្នាឥឡូវចាប់ផ្ដើមហើយបាទហើយខាងមុខបាទនេះឡប់ឡែរួចរាល់ឥឡូវគាត់រៀបចំដែករួចរាល់ហើយដែរតែត្រៀមបាទត្រៀមចាក់បាទចាក់សាបចាក់បេតុងគាត់តែកាន់ដដើក៏ចាក់ដែរណាពុកម៉ែបងប្អូននេះសិតតែដែកទាំងអស់នេះអត់មានលេងសើចទេបាទធម្មតាយើងធ្វើលើផ្ទះធម្មតាបើដណ្ដើអញ្ចឹងគ្រាន់តែចាក់តែសាបបូករៀបការ៉ូធម្មតាតែឡើយអត់ទេទីកន្លែងស្រង់ព្រះនេះគឺបាទឡប់ឡែរួចរាល់គឺបានរាយបាទរាយដែកចាក់ដូចចាក់បេតុងផ្លូវបេតុងទីតាំងផ្សេងផ្សេងដែរប្រហែលមកគ្នាហើយខាងលើបាទខាងលើនេះគឺដូចជាបានដូចជាចិត្តហើយពុកម៉ែបងប្អូនគ្នាផ្នែកខាងលើហើយផ្នែកខាងក្រោមបន្តទៀតកំពុងតែរៀបចំឥឡូវខ្ញុំធ្វើដំណើរមកជុំនេះខាងនេះបាទបងបងសិតតែជំនាញពុកម៉ែបងប្អូនគ្នាជំនាញបាទជំនាញរៀបឥដ្ឋជំនាញបោកជំនាញការងារបាទខាងក្រោយមកជុំនេះពុកម៉ែបងប្អូនគ្នាអញ្ចឹងសិតតែកន្លែងសួនដូចបង្ហាញជូនពុកម៉ែបងប្អូនទាំងគ្នាឥឡូវចាំមើលខ្ញុំមើលប្លង់នេះបាទនេះនឹងជ្រុងទាំងនេះហើយគាត់រៀបបាទរៀបនឹងគឺកន្លែងហ្នឹងហើយគឺជាសួនរៀបចំជាសួនពុកម៉ែបងប្អូនគ្នាអញ្ចឹងនឹកទស្សនភាពនៃទីឋានស្រង់ព្រះបច្ចុប្បន្នភាពជូនពុកម៉ែបងប្អូនគ្នាបាទមកងាកមកខាងសាលាសហទេវីសភានេះវិញក៏ពុំមានញឹកដែរបងពុកម៉ែបងប្អូនគ្នាខាងលើគឺបានរៀបឥដ្ឋមានទស្សនភាពគឺរៀបឥដ្ឋសសរទឿខ្លីមួយនេះរៀបឥដ្ឋត្រឹមសសរនេះឥឡូវគាត់កំពុងតែរៀបមកដល់ខាងនេះនេះចិត្តបាទចិត្តផុតប្រឡោះអស់ហើយខាងនេះដូចជានៅសល់មួយប្រឡោះទៀតតែចាក់សសរគាត់រៀបក្នុងការកន្លែងដែលចាក់សសរគឺគាត់រៀបវាពុកម៉ែបងប្អូនគ្នាឥឡូវខាងលើឆ្ងាយដែរនៅឆ្ងាយដែរទេខ្ពស់បាទខ្ពស់តែម្ដងជើទស្សនភាពកំពុងតែមមាញឹកនៅខាងក្នុងមើលអត់ឃើញទេពុកម៉ែបងប្អូនគ្នាតែការងារច្រើននៅខាងក្នុងបាទហើយខ្ញុំបន្តបច្ចុប្បន្នភាពជូនពុកម៉ែបងប្អូនដល់គ្នាបន្តទៀតបង្ហាញទស្សនភាពថ្មីថ្មីជូនហើយក៏សូមខន្តីអភ័យទោសរាល់កំហុសខុសឆ្គងដែលកាត់ឡើងបាទហើយអចេតនាបាទការងារទាំងអស់គឺជាការងារថ្មីថ្មីសម្រាប់ការងារកសាងនៅក្នុងទឹកដីវត្តចន្ទបតនារាមហើយវត្តសុទ្ធព្រមទាំងទឹកដីកោះប្រជុំទេតែបាទអញ្ចឹងឥឡូវនេះអេបាទឆ្លៀតបញ្ចូលក្នុងទីតាំងបង្ហាញជូនពុកម៉ែបងប្អូនគ្នាបន្តិចបងនេះធ្វើនឹងម្លប់ហ៎បងបងធ្វើនឹងម្លប់ហ៎បង នៅខាងក្នុងពុកម៉ែបងប្អូនគ្នាអូនៅខាងទៀតជាងកំពុងតែដៀកបាទបាទនេះនេះនេះដៀកដៀកជំនាប់ដៀកធ្នឹមបាទដៀកធ្នឹមខាងក្រោមសាលាសហទេវិទ្យាហើយខាងនេះបន្ទប់ទឹកបាទប្រហែលនេះខាងនេះបន្ទប់ទឹកអញ្ចឹងមានបន្ទប់ទឹកមានអីធម្មស្អាតមានដូចគេថានៅខាងក្រោមនេះធំមែនទែនអញ្ចឹងរៀបចំបែងចែកពុះទី2បើចំហៀងខាងនេះផ្សេងចំហៀងខាងនោះផ្សេងពុកម៉ែបងប្អូនគ្នា។ ហើយទីតាំងនេះកន្លែងនេះគឺជាផ្លូវឡើងម៉ែបងប្អូនគ្នាផ្លូវឡើងសងខាងនេះខាងនេះរួចរាល់ហើយតែខ្ញុំទៅបង្ហាញជូនមួយចំហៀងទៀតនៅខាងនោះគឺបងប្អូនគ្នាបាទចឹងទស្សនភាពថ្មីថ្មីក៏នៅតែបន្តសម្រាប់ការងារទាំងតូចទាំងធំបាទទាំងទៀតទាំងខ្ពស់ទាំងថ្មីទាំងចាស់ក៏នៅបន្តបងប្អូនគ្នាខាងនេះខាងនេះមានការងារដែលឥឡូវខ្ញុំជិតដល់ហើយបាទបាទនេះបងប្អូនគ្នាអញ្ចឹងខាងនេះត្រៀមចាក់រៀបឥដ្ឋរួចរាល់ចាក់បេតុងដោយខាងនោះដែរបងប្អូនគ្នាសិតតែជាងស្អាតស្អាតនៅខាងលើនេះបាទខាងក្រោមនេះរៀបចំរៀបឥដ្ឋរួចរាល់ហើយបាទតែទៀតនេះគាត់រៀបចំធ្នឹមរៀបចំដែកចាក់បេតុងឡង់សេដែរបងប្អូនគេនេះសិតតែជាងជំនាញអូនេះអើឲ្យមេដៃឲ្យមេដៃបែរមុខបាទអញ្ចឹងខាងក្នុងដូចគ្នាដែរនេះជំហានពុះជា2ខាងនេះជំហានផ្សេងខាងនោះជំហានផ្សេងបងបាទការងារគឺបែងចែកជាពីរពុះខាងក្រោមពុកម៉ែបងប្អូនគ្នានៅក្រោមសាលាសហទេវីសភាហើយឃើញថាកំពុងតែបៀកបាទបៀកឡើងស្អាតហើយនេះឡើងរលោងឡើងសស្ពុះពុកម៉ែបងប្អូនគ្នាបាទឥឡូវខ្ញុំចេញទៅខាងក្រៅវិញបាទមកដល់ខាងមុខនេះពុកម៉ែបងប្អូនគ្នាឥឡូវខ្ញុំឡើងបន្តិចទេបាទឡើងបន្តិចទេឡើងខាងមុខតាមចដានេះបន្តិចបង្ហាញទស្សនភាពជូនពុកម៉ែបងប្អូនគ្នាបាទអានេះឃើញឡើងបន្តិចបាទអូធំទលាយណាស់ពុកម៉ែបងប្អូនគ្នាហើយសកម្មភាពខាងក្នុងកំពុងតែរៀបឥដ្ឋបន្តទៀតហើយពុកម៉ែបងប្អូនរៀបឥដ្ឋជញ្ជាំងខាងមុខបាទរៀបឥដ្ឋជញ្ជាំងខាងមុខបានតិចហើយហើយសងខាងខាងនេះក៏រៀបដែរបាទរៀបដូចគ្នានេះទស្សនភាពថ្មីពុកម៉ែបងប្អូនគ្នាបាទអូបាទនេះអូថ្មីទៀតហើយពុកម៉ែបងប្អូនគ្នានេះឥឡូវចាំមើលណាបាទនេះសាលាឆាន់ចាប់ផ្ដើមជញ្ជូនក្បឿងឡើងទៅលើហើយនេះនេះបាទថ្មីអញ្ចឹងអ្វីដែលរងចាំពុកម៉ែបងប្អូនគ្នាឥឡូវគឺបានមកដល់ហើយបាទបានមកដល់ហើយបាទដំបូងការរៀបចំប្រក់តែមិនទាន់ប្រក់ទេគ្រាន់តែថាឥឡូវនេះគឺរៀបចំជញ្ជូនក្បឿងឡើងទៅខាងលើសិនហើយខ្ញុំនៅពីចម្ងាយនៅឡើយឥឡូវខ្ញុំធ្វើដំណើរទៅចិត្តបង្ហាញជូនពុកម៉ែបងប្អូនគ្នាបាទនេះសកម្មភាពក្រុមការងារជាងកំពុងតែរៀបចំក្បឿងជញ្ជូនឡើងទៅទីដំបូលខាងលើពួកតើតែជញ្ជូនឡើងទៅបានប្រក់បានប្រហែលបងប្អូនគ្នាមិនវាសាលាឆាន់នេះខ្ពស់ណាស់ប្រហែលបងខ្ពស់ហើយធំមែនទែនឥឡូវខ្ញុំបន្តបង្ហាញជូនប្រហែលបងប្អូនគ្នាទៅដល់ទីតាំងតែម្ដងបាទហើយគឺងាកមកខាងរូងអាគារព្រះអង្គថ្មចិនរាំងសីក៏បកក្តារពុំទៅឡើងបន្តទៀតដែរនេះប្រហែលបងប្អូនគ្នាចឹងទស្សនភាពថ្មីថ្មីជាច្រើនហើយនេះបងប្អូនបាទនេះចឹងជាងច្រើនដែរមិញឃើញតែ1 2ដល់មិនចិត្តបាទមួយចិត្តសាលាឃើញច្រើននៅខាងលើបាទមាន6 7នាក់អូច្រើនណាស់បាទមានតែខាងមុខនេះកំពុងតែរៀបចំការងារដូចជាកែក្បាច់បាទកែក្បាច់ខាងនោះក៏កែក្បាច់ដែរនេះបាទយើងកែក្បាច់រងស្បូវបាទហើយខាងក្នុងក៏មានតែមើលអត់សូវឃើញនៅខាងក្នុងជាងទស្សនភាពនេះពុកម៉ែបងប្អូនគ្នាហើយខាងក្រោមនេះវិញកំពុងតែតម្រៀបបាទក្បឿងដាក់ចូលនៅក្នុងធុងហើយលើកឡើងទៅខាងលើបាទបាទហើយចាប់ដើមហើយប្រើម៉ូទ័រពុកម៉ែបងប្អូនគ្នាប្រើម៉ូទ័របាទនេះចឹងចាប់ដើមជូនឡើងទៅខាងលើហើយបានមួយចំនួនណានេះពុកម៉ែបងប្អូនគឺសិតតែក្បឿងដែលជូនឡើងទៅខាងលើដាក់នៅលើដំបូលហើយបើទាន់ប្រក់ទេហើយជាងកនេះកំពុងតែកែបាទកែក្បាច់បាទកែក្បាច់រងស្បូវបាទនេះមើលពីចម្ងាយពុកម៉ែបងប្អូនទស្សនភាពជាងកំពុងតែញញឹកបាទកែក្បាច់រងស្បូវបាទរងក្បូវរងស្បូវជាខ្សែរងស្បូវស្អាតបាទក្បាច់ឡើងរស់រវើកតែម្ដងនៅមើលពីចម្ងាយក៏នៅតែឃើញច្បាស់ជាមួយស្របជាមួយនឹងដងក្តារព្រមទាំងជវាបាទជវាដែលតម្កល់នៅលើសាលានេះស្អាតណាស់ស្អាតមែនទែនគ្រប់រចនាបថពុកម៉ែបងប្អូននេះនៅក្នុងទាំងសាលាទាំងមហាកុដទាំងអគារផ្សេងៗបាទរចនាបថសុទ្ធតែជារចនាបថស្អាតៗសម្រាប់បាទ ទីតាំងស្ថិតនៅក្នុងទីតាំងនៃវិហារមិនវិហារទេអធ្យាស្រ័យគឺសាលាឆាន់នេះពុកម៉ែបងប្អូនគ្នាអញ្ចឹងបច្ចុប្បន្នភាពគឺពុកម៉ែបងប្អូនគ្នាថាឥឡូវនេះគឺចាប់ផ្ដើមបាទរៀបចំលើកក្បឿងបាទនេះសុទ្ធតែក្បឿងដែលលើកឡើងទៅខាងលើត្រៀមប្រកអញ្ចឹងជូនពុកម៉ែបងប្អូនគ្នាបានប៉ុណ្ណេះតែខ្ញុំនឹងធ្វើដំណើរទៅមួយទៅខាងទៅមកខាងទៀតចង់ដឹងអំពីទស្សនវិជ្ជាតើដូចគ្នាដែរឬទេបាទបាទនេះគំរូប្លង់ពុកម៉ែបងប្អូនគ្នាអញ្ចឹងយើងមើលតាមគំរូប្លង់ក្បាច់នៅច្រើនទៀតបាទមិនតន់ហើយទេបាទក្បាច់នាគបាទនេះក្បាច់នាគត្រអសនេះបាទតែតយនេះពុកម៉ែបងប្អូនគ្នាគឺឥឡូវនេះជាងកំពុងតែចាក់ដែរបាទជាងកំពុងតែចាក់ដែរប៉ុន្តែខ្ញុំបង្ហាញក្នុងវីដេអូក្រោយដែលថាចង់បង្ហាញអំពីក្បឿងអញ្ចឹងក្បឿងទាំងអស់នេះសុទ្ធតែជាក្បឿងដែលត្រូវប្រក់នៅសាលាឆាន់ហ្នឹងពុកម៉ែបងប្អូនគ្នាគឺច្រើនណាស់បាទព្រោះអាគារសាលាឆាន់នេះធំអញ្ចឹងត្រូវការក្បឿងយ៉ាងច្រើនដើម្បីធ្វើការប្រក់ឥឡូវខ្ញុំមកខាងនេះសិនបាទនេះសុទ្ធតែក្បឿងដែលត្រៀមប្រក់បាទខាងនោះក៏មានដែរច្រើនមែនតើបាទបាទហ្នឹងហើយពុកម៉ែបងប្អូនគ្នាអញ្ចឹងជំហៀងខាងនេះក៏បានលើកក្បឿងទៅខាងលើហើយដែរនេះនេះពុកម៉ែបងប្អូនគ្នាអញ្ចឹងក្បឿងបានលើកទៅខ្លះហើយដូចគ្នាបាទលើកតម្កើងនៅចុងបាទចុងដំបូលបាទដាក់នៅចុងដំបូលដើម្បីធ្វើការប្រក់បាទតែមិនតាន់អស់ទេបាទនៅជញ្ជូននឹងលើកទៅបន្ថែមទៀតនេះក្បឿងទុកនៅកន្លែងនេះបាទអញ្ចឹងនេះជាទស្សនវិជ្ជាថ្មីពុកម៉ែបងប្អូនគ្នាហើយក៏សូមខន្តីអភ័យទោសរាល់កំហុសខុសឆ្គងដែលកើតឡើងដោយចេតនាអញ្ចឹងក៏ជាទស្សនវិជ្ជាដែលការរៀបចំត្រៀមនឹងប្រក់ក្បឿងសាលាឆាន់ពុកម៉ែបងប្អូនបាទឥឡូវនេះខ្ញុំសូមបញ្ចប់វីដេអូត្រឹមប៉ុណ្ណេះសិនតែមុននឹងបញ្ចប់នេះក៏សូមខន្តីអភ័យទោសរាល់កំហុសខុសឆ្គងដែលកើតឡើងដោយចេតនាអញ្ចឹងខ្ញុំបាទអរគុណច្រើនជូនពរពុកម៉ែបងប្អូនគ្នាជួបតែសេចក្តីសុខប្រកបរបរទទួលទានមានបានអរគុណច្រើនខ្ញុំបាទសូមជម្រាបលា។